ជំរាបសួរប្រិយមិត្តដែលតែងតែគាំទ្រលើ YouTube Stand Up Channel របស់យើងខ្ញុំចាថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសង្គមខ្មែរចំនួន2រឿងផងដែរចាឥឡូវសូមលើកយករឿងទី1មុនតាក់ទងទៅនឹងយួនជាង60នាក់ស្នាក់នៅនឹងជីកយករ៉ែមាសរាប់ខែបែជាអាញាធរខ្មែរថាអត់ដឹងចាប្រភពកោះសន្តិភាពថ្ងៃប្រហ័សទី19ខែមករាឆ្នាំ2017ម៉ោង 15:35 នាទីចានេះគឺជារូបភាពយួនដែលនៅក្នុងប្រទេសកម្ពុជាយើងតែត្រូវបានសមត្ថកិច្ចនាំខ្លួនមកចាខេត្តមណ្ឌលគិរីអាជ្ញាធរខេត្តមណ្ឌលគិរីឃាត់ខ្លួនជនជាតិវៀតណាមចំនួន62នាក់កាលពីរាត្រីថ្ងៃទី18ខែមករាឆ្នាំ2016គណៈជនជាតិយួនទាំងនោះកំពុងធ្វើដំណើរចេញពីខេត្តរតនគិរីចាស់សន្ទុះគឺពីខេត្តមណ្ឌលគិរីតាមបណ្ដោយផ្លូវជាតិលេខ76ឆ្ពោះទៅខេត្តត្បូងឃ្មុំប្រតិបត្តិការក៏ក្រៅនេះបានធ្វើឡើងនៅចំណុចទឹកខួបភូមិអូអាមឃុំស្រែខ្ទប់ស្រុកកៅសេមាប្រភពបានឲ្យដឹងថាកម្លាំងអធិការដ្ឋាននគរបាលស្រុកកៅសេមាបានទទួលជនជាតិវៀតណាមចំនួន62នាក់ពីក្រុមការងារចម្រុះខេត្តដែលបានត្រួតពិនិត្យឃើញពួកគេជនជាតិយួនកំពុងធ្វើដំណើរតាមរថយន្តចំនួន3គ្រឿងចេញពីខេត្តមណ្ឌលគិរីទៅខេត្តត្បូងឃ្មុំចា៎ប្រភពបន្តថាជនជាតិវៀតណាមទាំង62នាក់ក្នុងនោះមានស្រីម្នាក់ដោយពួកគេមានលិខិតឆ្លងដែន3នាក់ប៉ុណ្ណោះបច្ចុប្បន្នកម្លាំងជំនាញអធិការដ្ឋាននគរបាលស្រុកកែវសីមាបានកសាងសំណុំរឿងដើម្បីចាត់ការតាមផ្លូវច្បាប់មានការលើកឡើងថាជនជាតិចំនួន62នាក់នេះចេញមកពីតំបន់រ៉ែមាសឃុំចុងផ្លាស់ស្ថិតក្នុងស្រុកកែវសីមាដោយមន្ត្រីទាហានមួយរូបឈ្មោះតែកំសាន្តជាអ្នកលួចសម្របសម្រួលនិងដឹកជនជាតិវៀតណាមឆ្លងដែនខុសច្បាប់ចេញពីខេត្តមណ្ឌលគិរីហើយពួកគេបានចូលមកទឹកដីខ្មែរធ្វើរ៉ែមាសអស់រយៈពេលរាប់ខែមកហើយចា៎លោកគឹមសានបានឲ្យកោះសន្តិភាពដឹងថានៅព្រឹកថ្ងៃទី19ខែមករាឆ្នាំ2016នេះថាក្នុងករណីខាងលើនេះមិនជាប់ពាក់ព័ន្ធនឹងលោកទេហើយលោកក៏មិនបានដឹងថានរណាជាអ្នកនាំជនជាតិវៀតណាមទាំងនោះចូលមកស្រុកខ្មែរដែរចំណែកសេចក្តីរាយការណ៍ដាច់ដライផ្សេងទៀតបានឲ្យដឹងថាជនជាតិវៀតណាមខាងលើបានចូលទៅធ្វើការជាកម្មករជីករ៉ែមាសនៅចំណុចអូអង្រូនក្នុងតំបន់ព្រៃមាសឃុំចុងផ្លាស់និងឃុំមេម៉ង់ចា៎សេចក្តីរាយការណ៍បន្តថាករណីខាងលើស្ទើរមិនគួរឲ្យជឿក្នុងខេត្តមណ្ឌលគិរីមានជនជាតិចាស់បរទេសរាប់សិបនាក់បន្លំលាក់ខ្លួនចូលធ្វើរ៉ែមាសរាប់ខែរាប់ឆ្នាំក្នុងទឹកដីខ្មែរតែបែរជាអាជ្ញាធរនិងមន្ត្រីចាស់នឹងមន្ទីរជំនាញមិនដឹងមិនឮឬដឹងហើយធ្វើជាបិទភ្នែកមន្ត្រីអ្នកនាំពាក្យសាលាដំបងខេត្តមណ្ឌលគិរីបានឲ្យដឹងនៅព្រឹកថ្ងៃទី19មករានេះថាលោកនៅមិនទាន់ទទួលបានព័ត៌មានពីការចាប់ជនជាតិវៀតណាមទាំងនោះនៅឡើយទេទោះជាយ៉ាងណាក៏ដោយមេខ្លោងដែលនាំជនជាតិយួនខាងលើចូលទឹកដីខ្មែរមកជីករុករករ៉ែមាសយ៉ាងអនាធិបតេយ្យហាក់ដូចជាប្រទេសគ្មានច្បាប់ពុំត្រូវបានសមត្ថកិច្ចពន្យាអត្តសញ្ញាណឲ្យអ្នកកសែតដឹងទេចំណែកមន្ទីររ៉ែនិងធម្មពលខេត្តមណ្ឌលគិរីកោះសន្តិភាពនៅមិនទាន់អាចសុំការបំភ្លឺបានទេចា៎ព័ត៌មានក្រៅផ្លូវការនៅវេលាម៉ោង 10 ព្រឹកថ្ងៃទី19ខែមករាឆ្នាំ2017បានឲ្យដឹងថាជនជាតិវៀតណាមទាំងនោះនឹងត្រូវបញ្ជូនទៅប្រទេសកំណើតវិញតាមច្រកទ្វេភាគីឡាប៉ាខេក្នុងស្រុកតាកែវសេមាគណៈដំណឹងនេះនៅមិនទាន់មានការបញ្ជាក់ពីលោកទៀងសៅរតស្នងការរងអន្តរប្រវេសន៍នៃស្នងការរដ្ឋាននគរបាលខេត្តមណ្ឌលគិរីនៅឡើយទេព្រោះទូរស័ព្ទរបស់លោកមានអ្នកដទៃឆ្លើយជំនួសមហាជនរស់នៅខេត្តមណ្ឌលគិរីបានសនំពរឲ្យលោកស្វ័យសម្អាងអភិបាលខេត្តមណ្ឌលគិរីក៏បីស្វែងរកឲ្យឃើញអ្នកនៅពីក្រោយករណីនាំជនបរទេសរាប់សិបនាក់ចូលទឹកដីខ្មែរធ្វើសកម្មភាពតាមអំពើចិត្តនិងត្រូវវេកមុខផងដែរចំពោះមន្ត្រីពាក់ព័ន្ធដែលបានខុបខិតសម្រាប់សម្រួលមានការចិញ្ចោលដោយខុសច្បាប់របស់ជនជាតិយួនទាំងនោះចា៎នេះគឺជារូបភាពយួនដែលត្រូវបានសមត្ថកិច្ចចាប់ខ្លួនចា៎គឺចូលមករុករករ៉ែមាសរ៉ែនៅក្នុងទឹកដីរបស់ខ្មែរយើងតែម្ដងចា៎គឺសង្ងំលាក់ខ្លួនដោយពុំមានសមត្ថកិច្ចមួយចំនួនមិនបានដឹងឮផងដែរចា៎សម្រាប់រឿងនេះគឺសាច់ទៅលើប្រិយមិត្តគិតទេបើសិនបើមានព័ត៌មាន
update បន្ថែមយើងនឹងលើកយកមកបង្ហាញហើយវារកមុខមន្ត្រីណាម្នាក់ដែលណាមួយដែលអនុញ្ញាតឲ្យជនជាតិវៀតណាមខុសច្បាប់នេះចូលមកទឹកដីខ្មែរយើងចា៎ចាឥឡូវព័ត៌មានទី1នេះក៏បានបញ្ចប់ទៅហើយដែរសូមចូលទៅព័ត៌មានទី2ដែលជាព័ត៌មានចុងក្រោយទាក់ទងទៅនឹង2ថ្ងៃចាប់ចោលប្លន់ពេលយប់បាន5នាក់ប្រភពកោះសន្តិភាពថ្ងៃប្រហ័សទី19ខែមករាឆ្នាំ2017ម៉ោង 16:18 នាទីចា៎នេះគឺជារូបភាពចោលប្លន់ដែលកម្លាំងសមត្ថកិច្ចយើងចាប់បានចា៎រាជធានីភ្នំពេញសមត្ថកិច្ចនគរបាលនាយការដ្ឋានព្រំប្រទានក្រសួងមហាផ្ទៃកាលពីថ្ងៃទី18និង19មករានេះសហការជាមួយសមត្ថកិច្ចនគរបាលរាជធានីភ្នំពេញនិងបណ្ដាខេត្តធ្វើការស្រាវជ្រាវរួចឈានដល់ការឃាត់ខ្លួនជនសង្ស័យជាមុខសញ្ញាចោលប្លន់ម៉ូតូពេលយប់ក៏ក្រាកក្នុងរាជធានីភ្នំពេញបានចំនួន5នាក់និងកំពុងបន្តចាប់ខ្លួនបពុបន្ថែមទៀតព្រមទាំងដកហូតម៉ូតូ3គ្រឿងផងដែរចា៎ជនសង្ស័យមួយឈ្មោះម៉ាន់សុកហេងអាយុ18ឆ្នាំ2ឈ្មោះទឹកចន្ទទីអាយុ16ឆ្នាំ3ឈ្មោះមើដាពីនអាយុ17ឆ្នាំ4ឈ្មោះហតហុងគឹមអាយុ18ឆ្នាំនិង5ឈ្មោះអានបាក់សៅបរមីអាយុ18ឆ្នាំក្រុមជនសង្ស័យត្រូវបានសមត្ថកិច្ចកំពុងសាកសួរយកចម្លើយដើម្បីតាមចាប់ខ្លួនបពុបន្តទៀតចា៎នេះគឺជាក្រុមចោរប្លន់ចាស់តកតងនឹងករណីចោរប្លន់នេះនៅក្នុងទីក្រុងភ្នំពេញយើងគឺពិតជាមានច្រើនមែនទែនប្រសិនបើអរគុណដែរទៅដល់បងសមត្ថកិច្ចដែលបានតែតែងតែទៅជួយដុតដៃដុតជើងទាំងយប់ទាំងថ្ងៃតាមចាប់ជនទាំងនេះប្រសិនបើយើងចាប់បានច្រើនគឺល្អមែនទែនធ្វើឲ្យប្រទេសយើងគឺមានសន្តិសុខផងដែរចា៎អរគុណប្រិយមិត្តដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅលើ YouTube Stand Up Channel របស់យើងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗទាន់ហេតុការណ៍នោះសូមជួយ Subscribe លើ Channel យើងខ្ញុំផងចា៎សូមអរគុណសូមជម្រាបលា